ជំពូកទី4ស្វ័យបរិកម្មឧបករណ៍ដើម្បីផ្សាយអធិពលទៅកាន់ចិត្តក្នុងគោលការណ៍ទី3ក្នុងដំណើរឆ្ពោះទៅកាន់ភាពស្ដុកស្ដង់ស្វ័យបរិកម្មគឺសំដៅដល់រាល់ប្រភេទនៃពាក្យរូបភាពឬព្រឹត្តិការណ៍ទាំងឡាយណាដែលអាចរត់ទៅដល់ចិត្តក្នុងតាមរយៈវិញ្ញាណទាំង5បាននិយាយបែបម្យ៉ាងទៀតស្វ័យបរិកម្មគឺជាការបង្កប់បញ្ជាខ្លួនឯងជារឿយៗរហូតក្លាយជាការមួយដែលកើតឡើងដោយស្វ័យប្រវត្តិវាគឺជាភ្នាក់ងារបញ្ជូនសាររវាងផ្នែកខាងក្រៅនៃចិត្តនៅសតិដឹងកើតឡើងជាមួយនឹងផ្នែកខាងក្នុងនៃចិត្តដែលប្រតិកម្មត្រូវបានបង្កើតឡើងតាមរយៈគំនិតលុបណាមួយដែលមនុស្សម្នាក់តម្កល់ជាប់ជាប្រចាំនៅលើសតិដឹងឬវិញ្ញាណទាំង5ឬមិនថាគំនិតនេះមានលក្ខណៈវិជ្ជមានឬអវិជ្ជមាននោះទេគោលការណ៍ស្វ័យបរិកម្មនឹងដឹកនាំគំនិតនេះដោយងាយចូលទៅយ៉ាងជ្រៅរហូតដល់ចិត្តក្នុងហើយធ្វើឲ្យចិត្តក្នុងប្រែជាស្ថិតនៅក្រោមឥទ្ធិពលរបស់គំនិតនឹងថែមទៀតផងគ្មានគំនិតណាមួយមិនថាវិជ្ជមានឬអវិជ្ជមានឲ្យចូលទៅដល់ចិត្តក្នុងដោយគ្មានជំនួយពីស្វ័យបរិកម្មបានឡើយលើកលែងតែគំនិតដែលត្រូវបញ្ជូនមកពីសកលបញ្ញាបាននិយាយបែបយ៉ាងទៀតរាល់រំញោចអារម្មណ៍ទាំងអស់ដែលយើងទទួលដឹងត្រូវបានស្ទាក់ចាប់ជាប់ដោយវិញ្ញាណទាំង5ខាងក្រៅរបស់យើងហើយយើងឬចង់មិនចង់បោះរំញោចអារម្មណ៍ទាំងនឹងបន្តទៅមុខទៀតទៅកាន់ចិត្តក្នុងទៅតាមសេចក្តីប្រាថ្នាដូច្នេះវិញ្ញាណដឹងទាំង5របស់យើងគឺមានតួនាទីដូចជាសន្តិសុខយាមកាមខាងក្រៅមាត់ទ្វារទៅកាន់ចិត្តក្នុងអញ្ចឹងធម្មជាតិបង្កើតមនុស្សមកដោយមានបំពាក់គ្រប់គ្រាន់នៅសមត្ថភាពអាចគ្រប់គ្រងរបស់ទាំងឡាយដែលហូរចូលទៅកាន់ចិត្តក្នុងរបស់ខ្លួនតាមរយៈវិញ្ញាណទាំង5ប៉ុន្តែមានផុសតាំងច្រើនសម្បើមណាស់ដែលបង្ហាញថាមនុស្សមិនបានវឹកហាត់សមត្ថភាពមួយនឹងឡើយដូច្នេះហើយទើបមនុស្សជាច្រើននោះនៅក្នុងជីវិតក្រីក្រដោយយើងធ្លាប់លើកមកនិយាយម្ដងហើយថាចិត្តក្នុងគឺប្រៀបដូចជាសួនច្បារមួយប្រកបដោយដីមានជីវជាតិល្អហើយសួនច្បារនេះនឹងអនុញ្ញាតឲ្យស្មៅគ្រប់ប្រភេទអាចដុះលូតលាស់ពាសវាលពាសកាលដោយប្រើសេរីតាថែមទៀតផងប្រសិនមកយើងមិនយកគ្រាប់ពូជដែលមានប្រយោជន៍ទៅដាំនៅទីនោះស្វ័យបរិកម្មគឺជាភ្នាក់ងារដែលបុគ្គលម្នាក់ៗអាចប្រើដើម្បីបញ្ជូនទៅកាន់ចិត្តក្នុងរបស់ខ្លួននៅអាហារគំនិតណាដែលមានសារជាតិវិជ្ជមានប៉ុន្តែប្រសិនបើគាត់មិនអើពើទេចំណីដែលមានរសជាតិអវិជ្ជមាននឹងជ្រាបទៅបំពល់សួនច្បារនៅក្នុងចិត្តរបស់គាត់មិនខានឬនៅក្នុងសាសនាគេហៅដល់គំនិតដែលព្រះជាម្ចាស់ប្រទានឲ្យនៅក្នុងចម្ពោះទី2មានបរិយាយជំហាន6ចំណុចហើយនៅទីនោះគេណែនាំឲ្យអ្នកត្រូវតែអានឮចំនួន2ដងក្នុងមួយថ្ងៃនៅចំណុចទី6ដែលជាប្រយោគសម្ដែងអំពីចំណងចង់បានលុយហើយគេក៏ណែនាំផងដែរឲ្យអ្នកជាយាមបង្កើតអារម្មណ៍និងស្រមៃឲ្យឃើញថាអ្នកបានទទួលលុយនោះរួចទៅហើយមុននឹងវាខ្លាចជាការប៉ិតពេលកំពុងអនុវត្តតាមការណែនាំនេះគឺមានន័យថាអ្នកកំពុងតែតបជាប់ខ្សែទំនាក់ទំនងដោយផ្ទាល់រវាងចំណងទៅនឹងចិត្តក្នុងរបស់អ្នកនៅក្នុងសភាពវិញ្ញាណមួយដែលពោពេញដោយជំនឿតាមរយៈការទន្ទឹងប្រយោគនេះជារឿយៗវាមានន័យថាអ្នកកំពុងតែកសាងទម្លាប់គិតម្យ៉ាងដែលស្របទៅនឹងកិច្ចប្រឹងប្រែងឬសកម្មភាពរបស់អ្នកក្នុងការបំផ្លាញចំណងនោះឲ្យខ្លាចទៅជាលុយប៉ិតប្រកាសនៅទីបំផុតមុនអានចម្ពោះនេះតទៅមុខទៀតចូលអ្នកត្រឡប់ទៅកាន់ជំហានទាំង6ចំណុចនៅចម្ពោះទី2បន្តិចសិនហើយចូលអានវាម្ដងទៀតដោយប្រុងប្រយ័ត្នបន្តមកនៅពេលអានចំណុចទាំង6ជំហានចប់ហើយចូលអ្នកអានដោយប្រុងប្រយ័ត្នសេចក្តីណែនាំចំនួន4ចំណុចផ្សេងទៀតដែលស្ដីអំពីការរៀបចំបង្កើតសម្ព័ន្ធគំនិតដែលស្ថិតនៅក្នុងចម្ពោះទី7នៅពេលប្រៀបធៀបសេចក្តីណែនាំទាំងពីរឈុតទៅនឹងខ្លឹមសារអំពីស្វ័យបរិកម្មនេះពេលនោះអ្នកនឹងឃើញថាសេចក្តីណែនាំទាំងពីរគឺតាក់ទងនឹងការអនុវត្តគោលការណ៍ស្វ័យបរិកម្មនឹងមិនខានដូច្នេះពេលកំពុងអានឮប្រយោគស្ដីអំពីចំណងរបស់អ្នកជាមជ្ឈបាយដែលអ្នកព្យាយាមដើម្បីអភិវឌ្ឍគំនិតមួយមីតែអំពីលុយចូលចងចាំថាការអានតែពាក្យទទេគឺគ្មានលទ្ធផលឡើយលុះត្រាតែអ្នកចាក់បញ្ចូលអារម្មណ៍ឬមโนសញ្ចេតនាទៅក្នុងពាក្យទាំងនោះទៅបានប្រសិនបើអ្នកទន្ទេញរូបមន្តរបស់លោក Ilmer Coase 1លានដង day by day in very way I am getting better and better ពីមួយថ្ងៃទៅមួយថ្ងៃនឹងគ្រប់មធ្យោបាយខ្ញុំកាន់តែប្រសើរឡើងជាលំដាប់
ដោយគ្មានចាក់បញ្ចូលអារម្មណ៍និងជំនឿទៅក្នុងគ្រប់ពាក្យពេចន៍ទាំងនេះទេអ្នកនឹងមិនទទួលបានផលជាទីគាប់ចិត្តឡើយចិត្តក្នុងរបស់អ្នកទទួលស្គាល់និងប្រតិកម្មទៅកាន់តែគំនិតណាដែលត្រូវបានបំពាក់ដោយមនោសញ្ចេតនាឬអារម្មណ៍តែប៉ុណ្ណោះនេះគឺជាសេចក្តីពិតដ៏សំខាន់បំផុតដែលនឹងត្រូវលើកមកនិយាយម្ដងហើយម្ដងទៀតនៅគ្រប់ចម្ពោះព្រោះការខ្វះការយល់ដឹងអំពីរឿងនេះទើបជាមូលហេតុចម្បងបំផុតដែលមនុស្សភាគច្រើនអនុវត្តគោលការណ៍ស្វ័យបរិកម្មតែប៉ុន្តែមិនទទួលលទ្ធផលដូចអ្វីដែលខ្លួនចង់បានពាក្យទទេហើយមិនមានរលឹកអារម្មណ៍គ្មានអធិពលលើចិត្តក្នុងឡើយនឹងអ្នកនឹងនៅតែមិនអាចទទួលលទ្ធផលជាទីគាប់ចិត្តប្រសើរល្អឥតណាតែអ្នករៀនចូលទៅកាន់ចិត្តក្នុងរបស់អ្នកតាមរយៈគំនិតឬពាក្យសម្ដីដែលត្រូវបំពាក់ដោយភ្លើងអារម្មណ៍នៃជំនឿគុំចូលកំអាលអស់សង្ឃឹមអីប្រសិនបើអ្នកសាកល្បងរួចហើយបន្តែនៅមិនទាន់អាចគ្រប់គ្រងនូវបង្វែរអារម្មណ៍របស់អ្នកបានទេចូលចងចាំថាយើងមិនអាចទទួលបានអ្វីមួយទៅដែលគ្មានបញ្ចេញកម្លាំងនោះឡើយសមត្ថភាពដើម្បីចូលទៅដល់ឥទ្ធិពលលើចិត្តក្នុងគឺមានស្លាកតម្លៃរបស់វាដូច្នេះអ្នកត្រូវតែបង់ទៅតាមតម្លៃនោះអ្នកមិនអាចកេងបន្លំបានទេទោះបីអ្នកព្យាយាមយ៉ាងណាក៏ដោយខ្ទង់តម្លៃដែលត្រូវបង់ដើម្បីដេញសមត្ថភាពធ្វើឥទ្ធិពលលើចិត្តក្នុងរបស់អ្នកគឺជាសេចក្តីព្យាយាមអនុវត្តជាប់ជានិច្ចទៅតាមគោលការណ៍ទាំង13ប្រការដែលត្រូវបានបរិយាយនៅក្នុងសៀវភៅនេះអ្នកមិនអាចទិញសមត្ថភាពខ្ពង់ខ្ពស់មួយដោយចំណាយថ្លៃទាបបាននោះទេអ្នកហើយគឺអ្នកតែម្នាក់គត់ដែលត្រូវតែសម្រេចចិត្តថាតើរង្វាន់ដែលអ្នកកំពុងតែខិតខំរកប្រឹងរកនេះគឺសមត្ថភាពធ្វើចិត្តមមៃគិតតែអំពីលុយតើគឺស័ក្តិសមនឹងតម្លៃដែលអ្នកត្រូវតែចំណាយដែរឬទេចំណេះដឹងនិងភាពឆ្លៀសវៃទាំងពីរនេះតែម្យ៉ាងមិនអាចតាក់ទាញនឹងថែរក្សាលុយឲ្យគង់វង្សបានឡើយលើកលែងតែក្នុងករណីកម្រ2-3តែប៉ុណ្ណោះគឺក្នុងករណី Law of Average បែរជាចៃដន្យហុចផលជាលុយកាក់តាមរយៈប្រភពទាំងពីរនេះប៉ុន្តែវិធីសាស្ត្រដើម្បីតាក់ទាញលុយដែលត្រូវបរិយាយនៅទីនេះគឺមិនពឹងអាស្រ័យលើច្បាប់ Law of Averageឬលើភាពចៃដន្យឡើយលើពីនេះទៅទៀតនោះវិធីសាស្ត្រនេះមិនរើសអើងមនុស្សថែមទៀតផងព្រោះគឺវាអាចអនុវត្តបានដូចគ្នាវាមានប្រសិទ្ធភាពខ្ពស់ចំពោះមនុស្សម្នាក់ក៏ដូចជាមនុស្សម្នាក់ទៀតដែរបើភាពបរាជ័យកើតឡើងវាបណ្ដាលមកពីបញ្ហាផ្ទាល់ខ្លួនរបស់បុគ្គលនោះគឺមិនមែនបណ្ដាលមកពីវិធីសាស្ត្រឡើយដែលធ្វើឲ្យគេបរាជ័យប្រសិនបើអ្នកសាកល្បងហើយបរាជ័យចូលសាកល្បងម្ដងទៀតហើយបើនៅតែបរាជ័យចូលសាកល្បងទៀតព្រោះគឺត្រូវបន្តរហូតតរតែជោគជ័យសមត្ថភាពរបស់អ្នកដើម្បីអាចប្រើប្រាស់គោលការណ៍ស្វ័យបរិកម្មបានតិចឬច្រើនអាស្រ័យលើជាចម្បងលើថាតើអ្នកមានលទ្ធភាពដើម្បីផ្ដោតអារម្មណ៍លើចំណងណាមួយដែលអ្នកជ្រើសរើសរហូតតទៅចំណងនេះคล้ายជាសេចក្តីងប់ងល់ដល់ពុះកញ្ជ្រោលដែរឬអត់នៅពេលអ្នកចាប់ផ្ដើមអនុវត្តតាមការណែនាំទាំង6ចំណុចដែលមានចែងនៅក្នុងជំពូកទី2វាជាការចាំបាច់ខ្លាំងណាស់សម្រាប់អ្នកដើម្បីប្រើប្រាស់គោលការណ៍ផ្ដោតអារម្មណ៍ឥឡូវចូលអនុញ្ញាតឲ្យយើងផ្ដល់ការណែនាំដើម្បីធ្វើយ៉ាងណាអាចប្រើប្រាស់ការផ្ដោតអារម្មណ៍ឲ្យមានប្រសិទ្ធភាពខ្ពស់នៅពេលអ្នកចាប់ផ្ដើមអនុវត្តជំហានទី1នៅក្នុងចំណោមចំណុចទាំង6ពលគឺជំហានដែលណែនាំអ្នកឲ្យកំណត់ឲ្យជាក់លាក់នៅចំនួនទឹកប្រាក់ដែលខ្លួនប្រាថ្នាចង់បានចូលផ្ដោតចូលអ្នកផ្ដោតអារម្មណ៍ឲ្យជាប់លើរូបភាពនៃទឹកប្រាក់នោះឬដំកល់ចិត្តឲ្យជាប់លើវាដោយបិទភ្នែកទាំងគូរបស់អ្នករហូតតែអាចមើលឃើញពិតរូបភាពក្រដាស់ប្រាក់នៅក្នុងមុខចូលធ្វើការស្មឹងស្មាតនេះយ៉ាងហោចណាស់ម្ដងក្នុងមួយថ្ងៃនៅពេលអ្នកធ្វើដំណើរឆ្លងកាត់ការវឹកហាត់នេះចូលអនុវត្តតាមសេចក្តីណែនាំដែលបានផ្ដល់នៅក្នុងជំពូកទី3ដែលស្ដីអំពីជំនឿហើយចូលមើលមកខ្លួនឯងហាក់ដូចជាបានទទួលលុយនោះរួចទៅហើយអញ្ចឹងនៅទីនេះគឺសេចក្តីពិតមួយដ៏សំខាន់ចិត្តក្នុងទទួលយកពាក្យបង្គាប់បញ្ជាណាដែលមានភ្ជាប់ដោយរលកអារម្មណ៍ជោគជាំដោយជំនឿហើយវានឹងធ្វើទៅបានទៅតាមការបង្គាប់បញ្ជានោះប៉ុន្តែពាក្យបញ្ជាត្រូវតែសម្ដែងឡើងម្ដងហើយម្ដងទៀតតាមរយៈការទន្ទេញឲ្យបានជារយៗមុននឹងវាត្រូវបានបំផ្លែងដោយចិត្តក្នុងពាក្យអនុវត្តតាមប្រយោគខាងមុខនេះចូលគិតថាវាគឺជាការអាចទៅរួចដើម្បីលែងល្បិចឲ្យដូចពិតអត់ខ្ចោះដាក់ចិត្តក្នុងរបស់អ្នកតាមរយៈធ្វើវាឲ្យជឿថាអ្នកត្រូវតែទទួលបានលុយតែអ្នកកំពុងតែស្មឹងស្មាតថាលុយនេះកំពុងតែរងចាំអ្នកថាចិត្តក្នុងត្រូវតែប្រគល់មកឲ្យអ្នកនៅផែនការសកម្មភាពដែលមានដំណើរការល្អដើម្បីប្រមូលលុយតែអ្នកប្រាថ្នាចូលហុចគំនិតដែលលើកឡើងនៅក្នុងឃ្លាខាងមុខនេះ
ទៅឲ្យក្តីស្រមៃរបស់អ្នកហើយអ្នកហើយតាមពិនិត្យមើលថាតើមានអ្វីខ្លះដែលក្តីស្រមៃរបស់អ្នកអាចឬនឹងធ្វើបានដើម្បីបង្កើតផែនការមានប្រសិទ្ធភាពក្នុងការប្រមូលលុយតាមរយៈការបំផ្លែងចំណងរបស់អ្នកចូលកុំអង្គុយទន្ទឹងរង់ចាំផែនការពេញលេញណាមួយដែលអ្នកប្រាថ្នាយកមកប្រើដើម្បីផ្ដោះដោសេវាកម្មឬទំនិញជាមួយនឹងលុយតែស្រមៃចង់បានផ្ទុយមកវិញត្រូវចាប់ដើមភ្លាមមើលមកខ្លួនឯងថាកំពុងមានលុយនោះនៅក្នុងដៃដល់ទៀមទានឹងសង្ឃឹមនៅខណៈនេះតែម្ដងថាចិត្តក្នុងរបស់អ្នកនឹងផ្ដល់ផែនការដែលអ្នកត្រូវការមិនខានបន្តមកចូលរវិះរវៃនឹងផែនការនោះហើយនៅពេលណាវាលេចចេញមកចូលដាក់វាអនុវត្តភ្លាមនៅពេលផែនការលេចចេញមកវាប្រហែលជាលេចផ្លាតនៅក្នុងខួរក្បាលរបស់អ្នកតាមរយៈវិញ្ញាណទី6នៅក្នុងទម្រង់ជាសន្ទុះចិត្តឬក៏ប្រផ្នូសន្ទុះចិត្តនេះអាចចាត់ទុកដូចជាទូរលេខឬសារដែលត្រូវបានបញ្ជូនដោយផ្ទាល់ពីសកលបញ្ញាចូលមានសេចក្តីគោរពចំពោះសន្ទុះចិត្តនេះហើយអនុវត្តតាមវាភ្លាមៗគណៈពេលអ្នកទទួលបានវាការខកចិត្តមិនបានធ្វើបែបនេះនឹងបំផ្លាញភាពជោគជ័យរបស់អ្នកមិនខានតាមរយៈចំណុចទី4នៅក្នុងកំណោមជំហានទាំង6អ្នកត្រូវបានណែនាំឲ្យបង្កើតផែនការច្បាស់លាស់ដើម្បីអនុវត្តទៅសម្រាប់ចំណងរបស់អ្នកហើយត្រូវចាប់ផ្ដើមអនុវត្តផែនការនឹងភ្លាមកុំបង្អង់អ្នកគួរតែអនុវត្តតាមសេចក្តីណែនាំនេះទៅតាមលំនាំបរិយាយនៅក្នុងឃ្លាខាងលើដែរចូលកុំទុកចិត្តលើហេតុផលរបស់អ្នកខ្លាំងពេកនៅពេលបង្កើតផែនការដើម្បីប្រមូលលុយតាមរយៈការបំផ្លែងចំណងហេតុផលរបស់អ្នកមានកំហុសមិនត្រឹមតែប៉ុណ្្នឹងទេញៀនខាងហេតុផលរបស់អ្នកប្រហែលជាខ្ជិលច្រអូសថែមទៀតផងកុំបណ្ដឹងហើយបើពឹងលើវាទាំងស្រុងដើម្បីជួយអ្នកវាប្រហែលជាធ្វើឲ្យខកចិត្តក៏មិនថាបាននៅពេលស្មោះស្មាតស្រមៃមើលលុយដែលអ្នកប្រាថ្នាចង់បានដោយបិទភ្នែកទាំងពីរចូលស្រមៃឃើញខ្លួនឯងកំពុងផ្ដល់សេវាកម្មឬដឹកជញ្ជូនទំនិញដែលអ្នកបានកំណត់ថាជាសកម្មភាពដើម្បីផ្ដោះដូរយកលុយនោះតែនេះគឺជាសារៈសំខាន់ខ្លាំងណាស់សកែសេចក្តីណែនាំទាំងស្រុងការពិតដែលអ្នកអានសៀវភៅនេះគឺឆ្លុះបង្ហាញថាអ្នកស្រែកឃ្លានចង់បានចំណេះដឹងវាក៏បង្ហាញផងដែរថាអ្នកគឺជាកូនសិស្សនៃមុខវិជ្ជានេះប្រសិនបើអ្នកគឺជាកូនសិស្សម្នាក់ពេលនោះអាចហៅវាជាផប់សំណាងក៏សឹងបានព្រោះអ្នកប្រហែលជានឹងរៀនច្រើននៅអ្វីដែលអ្នកមិនធ្លាប់ស្គាល់ពីមុនមកប៉ុន្តែអ្នកនឹងរៀនចេះល្អឹកណាតអ្នកមានអាកប្បកិរិយាដាក់ខ្លួនប្រសិនបើអ្នកសម្រេចចិត្តថាអនុវត្តតាមសេចក្តីណែនាំមួយចំនួនប៉ុន្តែរំលងគំនិតមួយចំនួនឬបដិសេធចោលតែម្ដងច្បាស់ណាស់អ្នកនឹងបរាជ័យមិនខានដើម្បីទទួលបានលទ្ធផលជាទីគាប់ចិត្តអ្នកត្រូវតែអនុវត្តតាមសេចក្តីណែនាំគ្រប់ចំណុចហើយពេញដោយជំនឿរឹងមាំលើវាថែមទៀតផងសេចក្តីណែនាំដែលផ្ដល់ជាទម្រង់ជំហានចំនួន6ចំណុចនៅក្នុងជំពូកទី2នោះត្រូវនឹងត្រូវសង្ខេបឡើងវិញនៅទីនេះហើយដោយមានការចាក់បញ្ចូលជាមួយគោលការណ៍នៅក្នុងជំពូកនេះផងដែរទី1ចូលទៅរកកន្លែងស្ងាត់អាចនៅក្នុងបន្ទប់គេងនៅពេលយប់ជាកន្លែងដែលគ្មានការរំខានឬបង្អាក់បន្ទាប់មកបិទភ្នែកទាំងពីរហើយទន្ទិញលឺឮដូច្នេះអ្នកលឺសំឡេងខ្លួនឯងនៅពាក្យបរិកម្មមួយឃ្លាដែលមានសរសេរចំនួនទឹកប្រាក់ដែលអ្នកប្រាថ្នាចង់បានកាប់បរិច្ឆេទដែលនឹងទទួលនិងសេវាកម្មឬទំនិញដែលអ្នកមានបំណងដើម្បីយកមកផ្ដោះដូរនឹងលុយនោះនៅពេលអ្នកអនុវត្តតាមចំណុចនៃការណែនាំនេះចូលមើលមកខ្លួនឯងថាហាក់ដូចជាទទួលបានលុយនោះរួចទៅហើយឧទាហរណ៍ឧបមាថាអ្នកប្រាថ្នាចង់ប្រមូលលុយឲ្យបានចំនួន $50,000នៅត្រឹមដើមខែមករាពោលគឺរយៈពេល5ឆ្នាំនឹងថាអ្នកធ្វើការជាអ្នកលក់ដើម្បីជាសេវាកម្មផ្ដោះដូរយកប្រាក់នេះដូច្នេះប្រយោគបរិកម្មរបស់អ្នកគួរមានឃ្លាឃ្លោងដូច្នេះនៅដើមខែមករាខ្ញុំនឹងទទួលបានលុយចំនួន $50,000តែលុយនេះហូរមកក្នុងដៃរបស់ខ្ញុំបណ្ដាលនឹងបន្តិចម្ដងពីមួយថ្ងៃទៅមួយថ្ងៃដើម្បីផ្ដោតដូននឹងលុយនេះខ្ញុំនឹងផ្ដល់សេវាកម្មឲ្យមានផលិតភាពខ្ពស់បំផុតពោលគឺផ្ដល់សេវាកម្មឲ្យបានច្រើនបំផុតនិងឲ្យមានគុណភាពបំផុតនៅក្នុងវិស័យជាអ្នកលក់ម្លាក់បន្ទាប់មកចូលបរិយាយសេវាកម្មឬទំនិញដែលអ្នកបំរុងនឹងលក់ខ្ញុំជឿជាក់ថាខ្ញុំនឹងទទួលបានលុយនេះនៅទីបំផុតជំនឿរបស់ខ្ញុំគឺរឹងមាំខ្លាំងណាស់រហូតដល់ខ្ញុំអាចមើលឃើញលុយនៅចំពោះមុខខ្ញុំអាចប៉ះវាដោយដៃទាំងពីរ
ឥឡូវវាកំពុងតែរងចាំខ្ញុំនៅគ្រប់ពេលវេលាហើយនៅពេលផ្ដល់សេវាកម្មម្ដងខ្ញុំនឹងទទួលបានវាម្ដងមួយចំណែកដល់មួយចំណែកខ្ញុំរងចាំផែនការដើម្បីប្រមូលលុយនេះហើយខ្ញុំនឹងអនុវត្តផែនការនោះភ្លាមនៅពេលខ្ញុំទទួលវាបានទទួលបានវាទី2ចូលទន្ទិញកម្មវិធីនេះនៅពេលយប់និងនៅពេលប្រលឹមរហូតតតែអ្នកមើលឃើញនៅក្នុងក្តីស្រមៃលុយដែលអ្នកចង់បានទី3បិទប្រយោគបរិកម្មនេះនៅកន្លែងណាដែលអ្នកអាចមើលឃើញអាចអានវាមុនចូលគេងនិងអានម្ដងទៀតនៅពេលក្រោកពីគេងគឺអានរហូតតអ្នកចាំវានៅពេលអនុវត្តតាមសេចក្តីណែនាំនេះចូលចងចាំថាអ្នកកំពុងតែអនុវត្តគោលការណ៍ស្វ័យបរិកម្មក្នុងគោលបំណងបញ្ជូនពាក្យបង្កប់បញ្ជាទៅកាន់ចិត្តក្នុងរបស់អ្នកក៏ចូលចងចាំផងដែរថាចិត្តក្នុងរបស់អ្នកនឹងធ្វើការលើតែបទបញ្ជាណាដែលមានរលកអារម្មណ៍ហើយផ្ដោតទៅឲ្យវាជាមួយនឹងចរន្តមនោសញ្ចេតនាតែប៉ុណ្ណោះជំនឿគឺជាអារម្មណ៍ដែលខ្លាំងក្លាបំផុតនឹងមានផលិតភាពខ្ពស់បំផុតផងដែរដូច្នេះចូលអនុវត្តតាមការណែនាំផ្ដល់នៅក្នុងជំពូកទី3ដែលស្ដីអំពីជំនឿមុនដំបូងសេចក្តីណែនាំទាំងនោះមើលទៅទំនងដូចជាអរូបីខ្លាំងណាស់ប៉ុន្តែចូលកុំឲ្យការនេះមកបង្អាក់អ្នកឲ្យសោះចូលអនុវត្តតាមការណែនាំទាំងអស់នោះទោះបីជាវាមើលទៅដូចជាអរូបីឬមិនទំនងជាមានដំណើរការក៏ដោយពេលវេលានោះនឹងមកដល់ប្រសិនបើអ្នកដាក់កាយដាក់ចិត្តអនុវត្តឲ្យខ្ជាប់ខ្ជួនដោយអវ័យដែលបានណែនាំវាគឺជាពេលវេលាដែលមានធម៌ពលថ្មីនៃចក្រវាលទាំងមូលនឹងបើកទ្វារចំហមកកាន់អ្នកសេចក្តីសង្ស័យលើគំនិតណាថ្មីដែលខ្លួនមិនធ្លាប់ស្គាល់គឺជាលក្ខណៈទូទៅមួយរបស់មនុស្សលោកយើងប៉ុន្តែបើអ្នកអនុវត្តតាមការណែនាំដែលយើងបានបង្ហាញប្រាប់សេចក្តីសង្ស័យរបស់អ្នកនឹងត្រូវជំនួសមកវិញនៅជំនឿហើយបន្ទាប់មកវានឹងក្លាយជាជំនឿសុបមិនខានពេលនោះអ្នកនឹងមកដល់ចំណុចមួយដែលអ្នកអាចអះអាងដោយខ្លួនដោយគ្មានការសង្ស័យទៀតទេថាខ្ញុំគឺជាចៅហ្វាយលើជោគវាសនារបស់ខ្ញុំខ្ញុំគឺជាប្រធាននៃដួងវិញ្ញាណរបស់ខ្ញុំទស្សនវិទូជាច្រើនបានសរសេរជារឿយៗថាមនុស្សគឺជាចៅហ្វាយលើជោគវាសនាលោកិយៈរបស់ខ្លួនប៉ុន្តែវាច្រើននៃអ្នកប្រាជ្ញទាំងនោះបែរជាបរាជ័យព្រោះមិនបានបកស្រាយតែហេតុអ្វីបានជាមនុស្សគឺជាចៅហ្វាយលើជោគវាសនារបស់ពួកគេឡើយមូលហេតុដែលមនុស្សគឺជាចៅហ្វាយលើជោគវាសនាលោកិយៈជាពិសេសលើទ្រព្យសម្បត្តិរបស់ខ្លួននោះគឺត្រូវបានបរិយាយយ៉ាងពស្តានៅក្នុងចម្ពុះនេះមនុស្សអាចខ្លាចជាចៅហ្វាយលើខ្លួនឯងនិងលើបរិស្ថានរបស់ខ្លួនពីព្រោះគេមានអំណាចដើម្បីធ្វើអធិបុលលើចិត្តក្នុងរបស់គេនឹងឯងហើយតាមរយៈអធិបុលនេះគេទទួលបានការសហការជាមួយនឹងសកលបញ្ញាឥឡូវអ្នកកំពុងតែអានចម្ពុះនេះដែលតំណាងឲ្យកូនលឹះចូលទៅកាន់ទស្សនវិជ្ជានឹងអ្នកត្រូវតែយល់និងអនុវត្តប្រកបដោយភាពមានះតស៊ូនៅសេចក្តីណែនាំដែលមាននៅក្នុងចម្ពោះនេះប្រសិនបើអ្នកចង់ជោគជ័យក្នុងការបំផ្លែងចំណងឲ្យខ្លាចជាសិលឹកលុយពិតប្រាកដសកម្មភាពពិតប្រាកដក្នុងការបំផ្លែងចំណងឲ្យទៅជាលុយគឺទាមទារឲ្យប្រើប្រាស់ស្វ័យបរិកម្មដែលជាភ្នាក់ងារតែមួយគត់ដែលអាចចូលទៅដល់និងធ្វើអធិបុលលើចិត្តក្នុងគោលការណ៍ផ្សេងទៀតគឺគ្រាន់តែជាឧបករណ៍ជំនួយឲ្យស្វ័យបរិកម្មតែប៉ុណ្ណោះចូលតម្កល់គំនិតនេះនៅក្នុងចិត្តរបស់អ្នកជានិច្ចហើយនៅពេលណាមួយអ្នកនឹងមើលឃើញសារៈសំខាន់នៃគោលការណ៍ស្វ័យបរិកម្មក្នុងការជួយដល់សេចក្តីប្រឹងប្រែងរបស់អ្នកដើម្បីប្រមូលលុយតាមរយៈបច្ចេកទេសដែលបរិយាយនៅក្នុងសៀវភៅនេះមិនខានចូលទន្ទឹងសេចក្តីណែនាំនេះហាក់ដូចជាអ្នកគឺជាក្មេងតូចម្នាក់ចូលចាក់បញ្ចូលទៅក្នុងសេចក្តីប្រឹងប្រែងរបស់អ្នកនៅជំនឿពួកគឺងាយជឿហើយងាយស្លងដូចជាកូនក្មេងអញ្ចឹងម្ចាស់និពន្ធមានការប្រុងប្រយ័ត្នខ្លាំងណាស់គឺមិនអនុញ្ញាតឲ្យការណែនាំណាមួយដែលអសកម្មត្រូវបានដាក់បញ្ចូលនៅក្នុងសៀវភៅនេះឡើយព្រោះគាត់តែងប្រាថ្នាជានិច្ចចង់ធ្វើជាអ្នកផ្ដល់ជំនួយដល់អស់ចាម្នាក់បន្ទាប់ពីអានសៀវភៅនេះចប់ទាំងស្រុងហើយចូលត្រឡប់មកចម្ពោះនេះម្ដងទៀតហើយអនុវត្តតាមកម្លាំងចិត្តនឹងកម្លាំងកាយតាមសេចក្តីណែនាំចូលអានជំពូកនេះទាំងស្រុងឲ្យលឺលឺមួយយប់ម្ដងអានរហូតតតែខ្លាយជាមានជំនឿយ៉ាងជោគជាំថាគោលការណ៍ស្វ័យបរិកម្មគឺពិតជាមានប្រសិទ្ធភាពមែនគោលថាគោលការណ៍ស្វ័យបរិកម្មនឹងជួយសម្រេចកិច្ចការទាំងឡាយដែលមានតែអ្នកទៀមទានៅពេលអ្នកអានចូលយកខ្មៅដៃយកមកគូសបន្ទាត់ក្រោមប្រយោគណាដែលអ្នកចាប់ដើមចូលចិត្ត
បើអនុវត្តតាមគ្រប់ពាក្យពេចន៍នៃប្រយោគខាងលើអ្នកនឹងមិនត្រឹមតែអាចបើកផ្លូវឲ្យខ្លួនឯងដើម្បីយល់កលការជោគជ័យពេញបរិបូរណ៍តែប៉ុណ្ណោះទេប៉ុន្តែអ្នកនឹងអាចគ្រប់គ្រងពួកវាបានថែមទៀតផង